ខ្ញុំជឿថាមនុស្សយើងម្នាក់ៗគឺមានទម្លាប់ខុសៗគ្នាក្នុងការដែលផ្ដល់នៅស្នាមញញឹមឬក៏ក្តីសុខឲ្យខ្លួនឯងក្នុងនោះគឺមានអ្នកខ្លះគាត់ចូលចិត្តរាំគាត់ចូលចិត្តច្រៀងគាត់ចូលចិត្តការញ៉ាំអីខាងក្រៅឬក៏ហៅថាដើរផឹកស៊ីហើយអ្នកខ្លះទៀតគឺចូលចិត្តដើរទិញអីវ៉ាន់ឬក៏ដើរ shopping អីចឹងទៅហើយក្នុងអ្នកដែលទិញអីវ៉ាន់ហ្នឹងគឺចែកចេញជាពីរប្រភេទអានេះបើតាមជាគំនិតរបស់ខ្ញុំគឺអ្នកខ្លះចូលចិត្តដើរទិញអីវ៉ាន់ថ្មីនិងថ្លៃហើយមួយប្រភេទទៀតគឺទៅទិញអីវ៉ាន់ជជុះនៅបឹងកេងកងហើយជាក់ស្ដែងមិនមែនណាគេគឺខ្ញុំនឹងឯងអញ្ចឹងខ្ញុំចង់លើកពីរឿងមួយដែលថាអ្នកខ្លះគាត់ចូលចិត្តដើរទិញអីវ៉ាន់នៅផ្សារទំនើបថ្លៃ brand អីចឹងណាអញ្ចឹងក្នុងហ្នឹងគឺចែកចេញជាពីរប្រភេទទៀតមួយប្រភេទគឺគាត់ជាអ្នកដែលមានស្តុកស្តម្ភឬក៏មានធនធានមកសំលមងគាត់ដើរចាយវាមិនខ្វាយខ្វល់ឬទិញអីវ៉ាន់ថ្លៃគាត់មិនខ្វាយខ្វល់រឿងថាដាច់បាយដាច់ទឹកអីទេឬក៏ដាច់លុយចុងខែទេចំណែកមនុស្សប្រភេទទី2វិញខ្ញុំសូមទោសជាទុកជាមុនបើសិនជាប៉ះពាល់ដល់បងប្អូនណាម្នាក់ប៉ុន្តែអានេះគឺតាមអ្វីដែលខ្ញុំមើលឃើញណាអ្នកដែលប្រភេទទី2ហ្នឹងគឺគាត់ជាអ្នកដែលអត់មានទ្រព្យធនអីច្រើនធំដុំទេប៉ុន្តែគាត់ចូលចិត្តទិញអីវ៉ាន់ថ្លៃលក្ខណៈថាដើរខ្ចីលុយគេពីនេះពីនោះមកទិញអីវ៉ាន់ថ្លៃហើយបង្អួតឯងឲ្យគេអ្នកដទៃឬជួយខ្លួនមើលថាអូគាត់ជាអ្នកមានគាត់លុយម៉េះទិញរបស់ថ្លៃទិញទូរស័ព្ទថ្លៃ version ចុងក្រោយឬ model ចុងក្រោយ iPhone 17 Pro ឧទាហរណ៍អញ្ចឹងណាទាំងតែការពិតគឺជីវិតរបស់គាត់ជំពាក់គេជុំគេជុំវិញខ្លួនសម្បូរទៅដោយបំណុលជីវិតគាត់ណាអញ្ចឹងខ្ញុំមិនដឹងថាក្តីសុខរបស់គាត់គឺជាការគេបំណុលមកដាក់ខ្លួនឬក៏មិនទេប៉ុន្តែខ្ញុំមិនចង់សើចចំអកក៏មិនឬដងទេប៉ុន្តែជាយោបល់របស់ខ្ញុំគឺមនុស្សគ្រប់គ្នាអាចសើចសប្បាយនៅពេលដែលយើងប្រាប់រឿងកំ pl ែងទៅកាន់ពួកគាត់ប៉ុន្តែនៅពេលដែលយើងឈឺនេះនៅពេលដែលយើងខ្លួនឯងឈឺយើងទៅប្រាប់គេតែគេមកជួយជំនួសបានអត់ចុះរឿងនឹងដូចគ្នាយើងគាត់តែខ្ចីលុយគេខ្ចីលុយអ្នកដទៃចងការគេយកមកទិញរបស់ថ្លៃ brand មកអួតមនុស្សជុំវិញខ្លួនហើយសួរថាតើមនុស្សជុំវិញខ្លួនគេជួយសុំអំណរជំនួសយើងអត់ផងហ្នឹងបងប្អូនអាចគិតឡើងមិនបានបងប្អូនជាពិសេសបងប្អូនដែលគាត់នៅមានធនធានមានកំណត់ដែលគាត់គ្រាន់តែជាសិស្សសាលាឬក៏បងប្អូនដែលគាត់អត់មានការងារធ្វើត្រឹមត្រូវហើយគាត់បងរំលោះទូរស័ព្ទឬក៏ម៉ូតូអីចឹងបងប្អូននិយាយទៅខ្ញុំមិនខ្វល់ទេបើសិនជាក្នុងករណីដែលបងឬបងយករបស់ល្អថ្លៃទាំងនោះយកមកកែច្នៃវាយកមកប្រើវាដើម្បីទាញជាប្រយោជន៍រកចំណូលមកគឺល្អខ្ញុំគ្រប់គ្រងខ្ញុំលើកទឹកចិត្តឲ្យធ្វើចឹងប៉ុន្តែបើសិនជាគ្រាន់តែយកមកដើម្បីឧទាហរណ៍ថាទូរស័ព្ទមួយចុះយកមកដើម្បី call ថតរូបថតវីដេអូហើយថតនៅ Facebook បែបលេខកំសាន្តធម្មតាមិនមែនជាប្រយោជន៍ក្នុងការរកលុយចំណូលបន្ថែមសួរថាបងប្អូនយកវាមកធ្វើអីទូរស័ព្ទតម្លៃ2-300ហ្នឹងក៏វាថ្លៃល្មមមកយើងប្រើបានដែរនឹងត្រូវអត់ចង់វីដេអូរបស់ខ្ញុំនេះគឺកាប់ទៅគោលបំណងខ្ញុំចង់និយាយតែពីអ្នកដែលចូលចិត្ត show off មកអត់ប្រយោជន៍សុំទោសគឺប្រហែលជាពាក្យនោះហ៊ានខ្លួនដែរប៉ុន្តែខ្ញុំនិយាយចំហ្មងទៅព្រោះខ្ញុំនឹកពីអីផ្សេងអត់ទាន់ឃើញចឹងបើសិនជា show off មកអត់ប្រយោជន៍មានអីជាការទាញចំណូលឬក៏ការរកលុយមកបន្ថែមទេចឹងបងប្អូនគួរតែគិតឡើងវិញសម្រាប់ក្នុងចំណាយមួយនោះអូខេចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូន